Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahillazi arsala ilaina rasulan mubasyyiran wa nadhira wa da'iyan ila Allahi bi'iznihi wa sirajan munira. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងថ្ងៃនេះយើងនឹងលើកយកអំពីសមាសភាពស្ត្រីទី4ប្រភេទស្ត្រីទី4ដែលច្បាប់ហាមរៀបអភិភិពាជាមួយជាអមតៈនៅក្នុងសមាសភាពនេះយើងនឹងលើកឧទាហរណ៍ម្ដងមួយម្ដងមួយដើម្បីងាយក្នុងការយល់ពីព្រោះបើមិនដូច្នោះទេវាលំបាកក្នុងការស្វែងយល់និងចាប់យកចំណុចដែលថាតើស្ត្រីប្រភេទណាដែលត្រូវបានហាមរៀបការជាអមតៈជាមួយនឹងមនុស្សប្រភេទណាហើយត្រូវមានលក្ខខណ្ឌអ្វីខ្លះខ្ញុំសូមលើកចំណុចទី1ឧទាហរណ៍ថាបុរសពោះម៉ាយម្នាក់គាត់មានកូនប្រុសម្នាក់ហើយនឹងស្ត្រីទៅរៀបការជាមួយនឹងស្ត្រីមេម៉ាយម្នាក់ដែលមានកូនស្រីម្នាក់ផងដែរហើយនឹងមានម្ដាយមានអីយាយអីទៅអញ្ចឹងកាលណាបុរសនេះទៅរៀបការជាមួយនឹងស្ត្រីនេះបុរសពោះម៉ាយទៅមករៀបការជាមួយនឹងស្ត្រីមេម៉ាយនេះពេលដែលអ៊ីយ៉ាបកប៊ូលហើយពេលថាអ៊ីយ៉ាបកប៊ូលនេះមាននិកាស្របច្បាប់ហើយតែមុនការរួមសង្វាស់ជាមួយគ្នាតើមានហុគមឬក៏សមាសភាពណាខ្លះដែលត្រូវបានច្បាប់ហាមសម្រាប់បុរសនេះអញ្ចឹងកាលណារៀបការជាមួយហើយហើយមុននឹងការរួមសង្វាស់ជាមួយនឹងប្រពន្ធរបស់គាត់នេះបរោះនេះត្រូវបានច្បាប់ហាមជាមួយនឹងម្ដាយក្មេកមានន័យថាម្ដាយបង្កើតរបស់ប្រពន្ធរបស់គាត់និយាយទួតនិយាយលួតឡើងទៅលើខ្សែខាងម្ដាយត្រូវបានច្បាប់ហាមជាអមតៈគ្រាន់តែនិកាស្របច្បាប់ហើយគឺត្រូវបានច្បាប់ហាមតែម្ដងទោះបីជាមិនទាន់បានដេកនៅជាមួយគ្នាក៏ដោយនិយាយអំពីសមាសភាពបរោះនឹងដដែលប៉ុន្តែពាក់ព័ន្ធជាមួយនឹងកូនចុងរបស់គាត់កូនស្រីកូនប្រពន្ធគាត់ក្នុងពេលដែលគាត់រៀបការជាមួយម្ដាយរបស់នាងស្រីនោះហើយនោះហើយបាយតែគាត់អត់ទាន់បានរួមរស់រួមសង្វាស់ជាមួយគ្នាជាឧទាហរណ៍ថាអត់ទាន់បានរួមសង្វាស់ជាមួយគ្នាទេប៉ុន្តែវាបាយតែជាបានមានការលែងលះគ្នាជាងក្នុងករណីនេះបុរសនេះអាចរៀបការជាមួយនឹងកូនស្រីរបស់អតីតប្រពន្ធរបស់គាត់បានមកក្នុងរូបភាពដែលមិនទាន់បានរួមសង្វាស់ជាមួយគ្នាយើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ផុសតាងចំណុចនេះត្រង់បន្ទូលរបស់អល់ឡោះថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមវ៉ាអ៊ុមមហាទូនីសាអ៊ីគុំវ៉ារ៉បាអ៊ីគុមុលឡាទីហ្វីហូជូរីគុំមីននីសាអ៊ីគុំអល់ឡាទីដខលតុមប៊ីហ៊ីនណាមានន័យថាហើយហារ៉ាំចំពោះពួកអ្នកគឺម្ដាយរបស់ប្រពន្ធរបស់ពួកអ្នកហើយនឹងកូនចុងរបស់ពួកអ្នកកូនរបស់ប្រពន្ធណាដែលនៅក្នុងបន្ទុករបស់ពួកអ្នកនៃប្រពន្ធរបស់ពួកអ្នកហ្នឹងដែលពួកអ្នកបានរួមសង្វាស់ជាមួយម្ដាយរបស់ពួកគេហើយមានន័យថាប្រពន្ធរបស់ខ្លួនហើយអញ្ចឹងក្នុងករណីដែលរួមសង្វាស់ហើយដាច់ខាតមិនអាចរៀបការជាមួយនឹងកូនស្រីរបស់ប្រពន្ធរបស់ខ្លួននេះជាអមតៈព្រោះខ្លាចតែជាកូនចុងរបស់ខ្លួនហើយប៉ុន្តែដោយសារយើងរួមសង្វាស់ជាមួយម្ដាយរបស់គេកូនស្រីនេះខ្លាចទៅជាហារ៉ាំជាអមតៈដោយពេលដែលគាត់និកាហើយមិនទាន់បានរួមសង្វាស់ជាមួយប្រពន្ធរបស់គាត់ហារ៉ាំជាអមតៈហាមជាអមតៈទៅលើម្ដាយរបស់ប្រពន្ធគាត់
យាយយាយទួតយាយលូតឡើងទៅលើទៅដូចគ្នាតែក្នុងករណីដែលអត់ទាន់បានរំសវាសជាមួយប្រពន្ធរបស់គាត់ទេកូនស្រីនេះគឺគាត់អាចរៀបការបានរៀបការជាមួយបាននេះជារូបភាពទី1រូបភាពទី2កូនប្រុសរបស់បុរសនេះបើគ្រាន់តែឪពុករបស់ខ្លួនអ៊ីយ៉ាបកប៊ូលមានន័យថានិកាស្របច្បាប់ហើយជាមួយនឹងប្រពន្ធរបស់គាត់នេះស្ត្រីមេម៉ាយមិនស្ត្រីណាក៏ដោយគាត់នឹងរៀបការហើយអ៊ីយ៉ាបកប៊ូលហើយនេះកូនប្រុសរបស់បុរសនេះបើគិតជាមួយនឹងប្រពន្ធរបស់ឪពុករបស់គាត់មានន័យធម្មតាម្ល៉េះចង់របស់គាត់ត្រូវបានច្បាប់ហារ៉ាមចាត់ទុកថាហាហាមរៀបការជាអមតៈទោះបីឪពុករបស់គាត់រួមសង្វាស់ជាមួយស្ត្រីនោះឬមិនទាន់រួមសង្វាស់ក៏ដោយឬក៏ស្លាប់ចោលស្ត្រីនោះក៏ដោយត្រូវបានច្បាប់ហាមជាអមតៈមានន័យថាម្ដាយរៀបការជាមួយនឹងម្ដាយចង់បានទេនៅពេលណាដែលឪពុករបស់ខ្លួនបានរៀបការស្របច្បាប់ហើយដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាដែលអល់ឡោះបានរំលឹកប្រាប់នៅក្នុងបន្ទូលរបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមវ៉ាឡាតាន់គីហ៊ូម៉ានាកាអាបាអ៊ូគុំមីនានីសាអ៊ីអ៊ីឡាម៉ាកតសាឡាមានន័យថាពួកអ្នកទាំងអស់គ្នាសម្ដៅទៅលើកូនកូនពួកអ្នកទាំងអស់គ្នាមិនត្រូវរៀបការជាមួយនឹងស្ត្រីដែលឪពុករបស់អ្នកទាំងអស់គ្នាបានរៀបការហើយនោះទេលើកលែងតែអតីតកាលមានន័យថាពីមុនអានឹងមនុស្សតែងតែប្រព្រឹត្តដូចនេះប៉ុន្តែសម័យច្បាប់ដែលអល់ឡោះបញ្ចុះមកចុងក្រោយដាច់ខាតអត់បានមិនត្រូវបានច្បាប់អនុញ្ញាតទេប៉ុន្តែមនុស្សតែងតែបំពេញអញ្ចឹងនិយាយជារួមមកវិញថាម្ដាយចុងរបស់ខ្លួនត្រូវបានច្បាប់ហាមជាអមតៈនៅពេលដែលឪពុករបស់ខ្លួនរៀបការជាមួយនឹងគាត់ហើយសំណួរសួរថាតើច្បាប់ដែលបានលើកឡើងអំបាញ់មិញលក្ខខណ្ឌនីមួយនីមួយដែលបានអំបាញ់មិញនេះតើតម្រូវឲ្យការរៀបការនោះស្របច្បាប់ឬក៏មិនស្របច្បាប់ចង់និយាយថានិកាស្របច្បាប់បានចាត់ទុកថាច្បាប់ត្រូវអនុវត្តដូចនេះជួបបើសិនជានិកានឹងអត់ស្របច្បាប់តើវាពាក់ព័ន្ធនឹងច្បាប់ហុកគំនឹងឬក៏អត់គឺក្នុងលក្ខខណ្ឌនេះចាំបាច់ត្រូវតែនិកានឹងស្របច្បាប់បើនិកានឹងមិនស្របច្បាប់តាមច្បាប់សាសនាអ៊ីស្លាមទេហុកគំទាំងបានរំលឹកអំបាញ់មិញគឺមិនចាត់ទុកថាចូលនៅក្នុងការហាមនោះទេសំណួរមួយទៀតចង់សួរថាចុះប្រសិនបើបរោះម្នាក់គាត់ទៅប្រព្រឹត្តសហាយស្មន់ជាមួយនឹងស្ត្រីម្នាក់យហថាស៊ីណាតើពេលដែលគាត់សហាយស្មន់ជាមួយនឹងស៊ីណាហើយនេះនិយាយអំពីបរោះនេះដែលទៅសហាយស្មន់ជាមួយស្ត្រីនេះតើបរោះនេះត្រូវបានច្បាប់ហាមមិនឲ្យរៀបការជាមួយម្ដាយរបស់ស្ត្រីដែលគាត់ស៊ីណាជាមួយកូនស្រីរបស់ដែលគាត់ស៊ីណាសេជាមួយមិនឲ្យរៀបការឬជារបស់ប្រពន្ធរបស់គាត់នឹងរបស់ស្ត្រីដែលគាត់រៀងស៊ីណាជាមួយនឹងតើច្បាប់ខាមទាំងខ្សែខាងឪពុកខ្សែខាងម្ដាយហើយនឹងខ្សែខាងកូនសម្រាប់បុរសនេះដែរឬក៏អត់ផ្ទុយទៅវិញស្ត្រីដែលប្រព្រឹត្តស៊ីណាជាមួយនឹងបុរសនេះតើត្រូវបានច្បាប់ហាមខ្សែឪពុកតាតាទួតរបស់បុរសដែលគាត់ប្រព្រឹត្តស៊ីណាជាមួយហើយនឹងខ្សែកូនចុះមកក្រោមកូនប្រុសចៅប្រុសចៅទួតប្រុសរបស់បរោះដែលគាត់ប្រព្រឹត្តស៊ីណាជាមួយដែរឬក៏អត់ជាងក្នុងករណីនេះអ៊ូឡាម៉ាបានឆ្លើយថាបានលើកឡើងថាគឺមិនត្រូវបានច្បាប់ហាមទេនិយាយជារួមការប្រព្រឹត្តសហាយស្មន់មិនចាត់ទុកជាការរៀបការស្របច្បាប់ទេអញ្ចឹងការណាការរៀបការមិនស្របច្បាប់មិនត្រូវបានច្បាប់អនុវត្តផងចុះតម្រាំការប្រព្រឹត្តស៊ីណានោះមិនត្រូវបានច្បាប់កាន់តែឆ្ងាយមានមិនត្រូវបានច្បាប់អនុគ្រោះមិនត្រូវអនុវត្តនោះទេអញ្ចឹងចំណុចនេះយើងឃើញថាអ្វីដែលជាការសង្ខេបរបស់អ៊ូឡាម៉ាជុំវិញបញ្ហាការបំរាមរៀបស្ត្រីដែលបំរាមរៀបការជាមួយជាអមតៈគឺមាន4សមាសភាពទី1ប្រសិនបើ
បានរៀបបរោះនឹងស្ត្រីនោះបានរៀបការជាមួយគ្នាស្របច្បាប់ហើយមិនទាន់បានរួមសង្វាស់ជាមួយគ្នាទេត្រូវបានហាមលើសមាសភាពបរោះជាប្តីស្ត្រីជាប្រពន្ធនេះគឺ3ចំណុចទី1គឺហាមបំរាមទៅលើស្ត្រីជាប្រពន្ធនោះរៀបការជាមួយឪពុកក្មេកតាតាទួតរបស់ប្តីរបស់ខ្លួនហើយនឹងហាមស្ត្រីនេះរៀបការជាមួយនឹងកូនខ្សែកូនរបស់បរោះជាប្តីមានកូនចុងដាច់ខាតគ្រាន់តែអ៊ីយ៉ាបកាប៊ូលមានន័យថានិកាហើយដូចគ្នាដែរបរោះជាប្តីនេះត្រូវបានច្បាប់ហាមសម្រាប់រៀបការជាមួយនឹងស្ត្រីដែលជាម្ដាយក្មេកយាយយាយទួតយាយលួតឡើងទៅលើទៅប៉ុន្តែតកតូននឹងកូនវិញកូនចុងរបស់ខ្លួនវិញកូនចុងរបស់មានតែកូនរបស់ប្រពន្ធរបស់ខ្លួននេះលុះត្រាតែមានលក្ខខណ្ឌមួយទៀតដរាបណាខ្លួនមិនទាន់បានរួមសង្វាស់ជាមួយប្រពន្ធរបស់ខ្លួនទេហើយកើតឡើងនឹងការលែងលះអញ្ចឹងកូនចុងនេះច្បាប់អនុញ្ញាតឲ្យរៀបការជាមួយបានក្នុងករណីចង់រៀបការតែបើសិនជាបានរួមសង្វាស់ជាមួយម្ដាយគេហើយកូនចុងនេះគឺត្រូវបានច្បាប់ហាមជាអមតៈដូចគ្នាដោយសមាសភាពខាងដើមដែរអញ្ចឹងនេះគឺជាសមាសភាពស្ត្រីទី4ដែលយើងចាត់ទុកថាជាស្ត្រីទី4នៅក្នុងចំណោមបណ្ដាស្ត្រីទី4ទី4ឬក៏ទី5នេះក្នុងចំណោមសមាសភាពស្ត្រីដែលច្បាប់ហាមរៀបការជាអមតៈអញ្ចឹងចំណុចនេះទាមទារឲ្យអ្នកដែលយកគ្នាជាគ្រួសារនេះត្រូវមានការប្រុងប្រយ័ត្នព្រោះយើងសង្កេតឃើញថាអ្នកខ្លះរៀបការជាមួយកូនគេហើយបែរទៅជាបានគ្នារាប់ឆ្នាំបានកូនបានចៅដែរបែរទៅចុងក្រោយមកទៅយកម្ដាយក្មេកទៅទៀតជាប់សាសនាឥស្លាមអត់បានទេអត់បានទេព្រោះគេលើកតម្កើងណាកាលណាលុះត្រាតែយើងអត់រួមសង្វាស់ជាមួយនឹងរួមសង្វាស់ទេអានឹងបានគេគិតមកខាងខ្សែខាងកូនវិញអានឹងច្បាប់អនុញ្ញាតប៉ុន្តែខ្សែខាងម្ដាយក្មេកគឺរូបភាពណាក៏ដោយគឺដាច់ខាតឲ្យតែយើងរៀបការជាមួយកូនគេហើយទោះបីបានដេកនៅមិនដេកនៅក៏ដោយក៏ត្រូវបានច្បាប់ហាមដែរជាចំណុចនេះទាមទារឲ្យមានការប្រុងប្រយ័ត្នហើយប្រឹក្សាជាមួយច្បាប់សាសនាឥស្លាមដើម្បីជៀសវាងក្នុងការប្រព្រឹត្តខុសព្រោះកាលណាយើងប្រព្រឹត្តខុសគឺដូចជាសហាយស្មន់នេះរៀបរៀបភាពការត្រឹមត្រូវប៉ុន្តែវាមិនចាត់ទុកជាការរៀបការមួយដែលស្របទៅតាមច្បាប់សាសនាឥស្លាមទៅទេយើងសូមព្រះអល់ឡោះជាម្ចាស់ឲ្យអ្នកមូស្លីមគ្រប់រូបស្លាមាត់អំពីរូបភាពនៃការហាមទាំងអស់នេះដែលមានចែងនៅក្នុងច្បាប់សាសនាឥស្លាមដ៏ត្រឹមត្រូវហើយវ៉ាសលនប៊ីជីណាមហមឌីវ៉ាលាអាលីវ៉ាសាបៃជម៉ៃនសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ